តាមរយៈគណនី Facebook ផ្លូវការនារីត្រីថ្ងៃទី20ខែកញ្ញានេះសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចដកខ្លួនពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមដើម្បីដកអាវុធនយោបាយចេញពីដៃក្រុមជ្រុលនិយមសម្ដេចអធិបតីហ៊ុនម៉ាណែតបានអះអាងដូចនេះថាបន្ទាប់ពីបានពិភាក្សាជាមួយសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងថ្នាក់ដឹកនាំមួយចំនួនផ្សេងទៀតដោយសម្រេចថាដកប្រទេសកម្ពុជាចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមចាប់ពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅបើតាមសម្ដេចអធិបតីនាយករដ្ឋមន្ត្រីមូលហេតុដែលនាំឲ្យកម្ពុជាសម្រេចដកខ្លួនចេញពីគម្រោងអភិវឌ្ឍកម្ពុជាឡាវវៀតណាមគឺព្រោះតែការពីពេលកន្លងទៅនេះក្រមជ្រុលនិយមបានចាប់យកប្រធានបទគម្រោងនេះធ្វើជាអាវុធនយោបាយមូលបង្កាច់និងវាយប្រហារចំពោះរាជរដ្ឋាភិបាលដោយការភូតកុហកឥតឈប់ឈរចំពោះប្រជាជនដែលបានធ្វើឲ្យប្រជាជនមួយចំនួនមានការភ័ន្តច្រឡំដូចជាការចោទប្រកាន់ថារាជរដ្ឋាភិបាលបានកាត់ទឹកដីនៃខេត្តទាំង4នៃភាគឦសានឲ្យទៅបរទេសជាដើមហើយចុងក្រោយនេះក៏បានប្រើរឿងនេះដើម្បីញុះញង់និងបំផុសបំផុលប្រជាជនឲ្យចូលរួមអនុវត្តនៅផែនការ18សីហាក្នុងការប៉ុនប៉ងអុកឡុកបង្កអស្ថិរភាពដល់សង្គមជាតិសម្ដេចប្រមុខរាជរដ្ឋាភិបាលសង្កត់ធ្ងន់ដូចនេះថាបើទោះបីជាផែនការ18សីហារបស់ក្រមជ្រុលនិយមបានរលាយទាំងស្រុងហើយក្ដីដោយគិតគូរពីកង្វល់របស់ប្រជាជនលើបញ្ហាទឹកដីនិងភាពចាំបាច់ខាងនយោបាយក្នុងន័យដើម្បីដកអាវុធចេញពីដៃក្រមជ្រុលនិយមកុំឲ្យមានលទ្ធភាពប្រើប្រាស់គម្រោងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមប្រើប្រាស់ប្រជាជនកម្ពុជាតទៅទៀតសម្ដេចតេជោហ៊ុនសែនក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាបានពិភាក្សាគ្នាជាមួយសម្ដេចអធិបតីក្នុងនាមជានាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំមួយចំនួនផ្សេងទៀតហើយបានសម្រេចចិត្តថាកម្ពុជាបញ្ចប់ការចូលរួមតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមចាប់ពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024នេះតទៅហើយរាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏បានជួលដំណឹងជាផ្លូវការទៅប្រទេសវៀតណាមនិងប្រទេសឡាវរួចហើយដែរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីអះអាងថាកម្ពុជានៅបន្តអភិវឌ្ឍលើទឹកដីរបស់ខ្លួនតទៅទៀតជាមួយនឹងកិច្ចសហប្រតិបត្តិការជាធម្មតាជាមួយប្រទេសជិតខាងនៅក្នុងក្របខ័ណ្ឌទ្វេភាគីរវាងប្រទេសនិងប្រទេសជាមួយអាស៊ានជាមួយ CLMV ជាមួយ XMIX ជាមួយ GMS និងដៃគូអភិវឌ្ឍផ្សេងទៀតនៅលើសកលលោកមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្ដោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនដែលប្រជាពលរដ្ឋបានចូលរួមនិងរួមចំណែកដល់ការអភិវឌ្ឍនេះហើយរាជរដ្ឋាភិបាលក៏បានប្រកាសដាក់ចេញរួចហើយនៅការរៀបចំកញ្ចប់គោលនយោបាយសម្រាប់ជំរុញការអភិវឌ្ឍតំបន់ភាគឦសានរបស់កម្ពុជានេះជាការបន្ថែមរបស់សម្ដេចហ៊ុនម៉ាណែតបន្ទាប់ពីសម្រេចដកកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមសម្ដេចអធិបតីបានវិដំឡៃថាក្រមជ្រុលនិយមអាចឆ្លៀតឱកាសប្រកាសពីជោគជ័យរបស់គេលើការទាមទារឲ្យកម្ពុជាដកខ្លួនចេញប៉ុន្តែបើតាមសម្ដេចនាយករដ្ឋមន្ត្រីក្រោយរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍនេះក្រមជ្រុលនិយមបានបាត់បង់អាវុធដ៏សំខាន់ដែលពួកគេធ្លាប់កាន់វាយរាជរដ្ឋាភិបាលម្យ៉ាងទៀតសម្ដេចអធិបតីហ៊ុនម៉ាណែតចាត់ទុកថាការដកខ្លួនចេញពីគម្រោងតំបន់អភិវឌ្ឍនេះជាជោគជ័យរបស់គណបកប្រជាជនកម្ពុជាព្រោះតែថារាជរដ្ឋាភិបាលកាត់ចេញពីគណបកប្រជាជនចេះដោះស្រាយកង្វល់របស់ប្រជាជននិងចេះដកអាវុធចេញពីដៃសត្រូវ។